អង្គការក្រៅរដ្ឋាភិបាលដែលធ្វើការងារជួយសហគមន៍កំពុងរិះគន់មន្ត្រីតុលាការខេត្តព្រះវិហារថាមានការលំអៀងមិនចាត់ការបណ្ដឹងរបស់ជនជាតិភាគតិចគួយដែលប្តឹងចោទប្រកាន់ក្រុមហ៊ុនចិនទីការរិះគន់បានធ្វើឡើងបន្ទាប់ពីតំណាងអយ្យការនៃសំណុំរឿងក្តីបានសម្រេចតម្កល់ទុកបណ្ដឹងរបស់ក្រុមសហគមន៍ជនជាតិភាគតិចគួយមិនចាត់ការបាទលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះ ដំណាងសហគមន៍ជនជាតិភាគតិចគួយមកពីបីភូមិនៅក្នុងឃុំប្រមេស្រុកត្បែងមានជ័យដែលព្យាយាមតទល់ខាងផ្លូវច្បាប់ប្រឆាំងនឹងក្រុមហ៊ុនចិនកំពុងសម្ដែងការខកចិត្តចំពោះមន្ត្រីតុលាការខេត្តព្រះវិហារដែលបានតម្កល់ទុកមិនចាត់ការបណ្ដឹងរបស់ពួកគេក្រុមអ្នកភូមិបានហៅចំណាត់ការបែបនេះថាជារឿងអយុត្តិធម៌មួយសម្រាប់អ្នកត្រីក្រនៅចំពោះមុខច្បាប់ ដំណាងសហគមន៍ជនជាតិភាគតិចម្នាក់ក្នុងចំណោមដើមបណ្ដឹងចំនួន2រូបទៀតគឺលោកស្រីនូលោកមានប្រសាសន៍កាលពីរសៀលថ្ងៃសៅរ៍ទី12ខែកក្កដាថាលោកបានទទួលលិខិតរបស់តុលាការមួយច្បាប់ចុះថ្ងៃទី3ខែកក្កដាដែលសម្រេចតម្កល់ទុកមិនចាត់ការបណ្ដឹងរបស់លោកប្រឆាំងនឹងក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចចិនបុរសដដែលបញ្ជាក់ថាលោកមិនដឹងពីមូលហេតុច្បាស់លាស់ដែលនាំឲ្យតុលាការតម្កល់ទុកមិនចាត់ការលើបណ្ដឹងនោះទី ក៏ប៉ុន្តែលោកមិនបានសុខចិត្តឡើយចំពោះរឿងនេះតុលាការមានយោបល់ទុកដាក់ចំណុចដែលគូដល់ជំនឿទៀតតែយ៉ាងនេះទេពីគាត់ជាសុខភាពគឺទៅជួបពីក្នុងរឿងដែលបាត់ទៅបាយការណ៍វិញទៅគាត់គិតអត់ចោលទេខ្ញុំបានសុខចិត្តទេជឿទៀតដែលទៅស្លាវទួលទេហើយកាលពីថ្ងៃទី7ខែឧសភាកន្លងទៅសហគមន៍ជនជាតិដើមភាគតិចគួយនៅឃុំប្រមេបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តព្រះវិហារ ប្រឆាំងនឹងក្រុមហ៊ុនចិនចំនួន2ឈ្មោះឡានហ្វេងនិងរួយហ្វេងបណ្ដឹងរបស់សហគមន៍បានចោទប្រកាន់ក្រុមហ៊ុនចិនទាំងពីរថាបានប្រព្រឹត្តអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដោយសារតែរយៈពេលជាច្រើនខែកន្លងមកក្រុមហ៊ុនចិនទាំងពីរនេះបានរំលោភបំពានលើការរស់នៅរបស់ជនជាតិដើមភាគតិចជាច្រើនផ្នែកដូចជាឈូសរំលោភយកដីសហគមន៍បំផ្លាញធ្នូដូនតាព្រមទាំងប្រាសាទបុរាណខ្លះផង ទោះយ៉ាងណាមន្ត្រីតុលាការខេត្តព្រះវិហារឆ្លើយតបថាគ្មានហេតុផលត្រឹមត្រូវក្នុងការតម្កល់ទុកមិនចាត់ការបណ្ដឹងរបស់ក្រុមសហគមន៍ជនជាតិភាគតិចនេះតំណាងអយ្យការនៃសំណុំរឿងក្តីនោះលោកប្រារីអញ្ញាលីលុនមានប្រសាសន៍ថាបញ្ហាដែលបណ្ដាលឲ្យលោកតម្កល់ទុកបណ្ដឹងមិនចាត់ការគឺដោយសារតែទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាមួយក្រុមហ៊ុនចិនជារឿងរដ្ឋធម្មនុញ្ញនេះ ក៏ប៉ុន្តែសហគមន៍ជនជាតិដើមភាគតិចបែរជាប្តឹងចោទប្រកាន់ទៅនឹងករណីព្រំត្រន់ទៅវិញគាត់ដឹងពីបទឧក្រិដ្ឋកម្មមូលនិធិប៉ុន្តែយើងធ្វើការអង្កេតទៅអត់មានភាពសមនៃអ្នកចូលក្នុងបទមូលនិធិគឺធ្វើឲ្យវិញវាជារឿងវិវាទដីធ្លីទាំងរឿងនឹងវាជារឿងរដ្ឋប័ត្រវិនីមិនមែនជាសមាជិករបស់ខាងរឿងព្រំត្រន់ទេហេតុនេះហើយបានខ្ញុំសម្រេចតម្កល់ទុកមិនចាត់ការហើយឲ្យដំណឹងទៅគាត់ទៅបើគាត់មិនសុខចិត្តទ
ตุลาการขัดแปรติเหตุท่าหากบังหันเพียบลมเอียงมันสมาร์คเนียโนจมพัวมุกฉบับระเวียงกรมประเชียประวัติและตัวเชมวยกรมหุ่นจันโนลูกไปสะพอนริกุลทาวีจีเรืองอายุติทวามุ้ยได้ประเชียประวัติพลังกรมหุ่นจันใบเชียตุลาการดำกอลตุกมันจัดกะก็ปัญไตโนปีได้กรมหุ่นจันพลังประเชียประวัติวิ่งใบเชียตุลาการก็หาดำนางเนี่ยผุ้มเต้าสะสูญยกหยอก ហើយត្រៀមនឹងហៅទៅសាកសួរម្ដងទៀតនៅថ្ងៃទី30ខែកក្កដាខាងមុខខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាប